គម្រោងប្រូម៉ាឃីតរបស់អង្គការអត្រាកម្ពុជាគឺជាគម្រោងលើកកម្ពស់ផលិតផលកសិកម្មដើម្បីតម្រូវការទីផ្សារដែលបានទទួលជំនួយពីក្រសួងការបរទេសនិងពាណិជ្ជកម្មនៃប្រទេសញូហ្សេឡង់និងអង្គការអត្រាញូហ្សេឡង់នោះបានប្រារព្ធបើកសិក្ខាសាលាផ្សព្វផ្សាយជូនដល់មន្ទីរអង្គភាពនិងអាជ្ញាធរមូលដ្ឋាននៅខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2019លោកម៉ាក់ស្វីសូនាយកអង្គការអត្រាប្រចាំប្រទេសកម្ពុជាបានថ្លែងថាការបើកឲ្យដំណើរការគម្រោងលើកកម្ពស់ផលិតផលកសិកម្មដើម្បីតម្រូវការទីផ្សារហៅកាត់ថា Promarket បានទទួលជំនួយពីក្រសួងការបរទេសក្រសួងពាណិជ្ជកម្មនិងអង្គការអត្រាញូហ្សេឡង់ដែលមានទឹកប្រាក់ជាង2លានដុល្លារអាមេរិកសម្រាប់អនុវត្តសកម្មភាពនៅក្នុងស្រុកចំនួន5គឺស្រុកក្រកោបាកានកណ្ដៀងក្រវ៉ាញ់និងស្រុកវាវែងនៃខេត្តពោធិ៍សាត់រយៈពេល5ឆ្នាំដោយចាប់ពីឆ្នាំ2019ដល់2023គម្រោងនេះសហការជាមួយនឹងមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តភាពជាដៃគូជាមួយនឹងអង្គការ IDE និងសាកលវិទ្យាល័យ Massey នៃប្រទេសញូហ្សេឡង់មូលហេតុដែលនាំឲ្យមានការបង្កើតគម្រោងនេះឡើងគឺផ្ដោតសំខាន់ទៅលើសកម្មភាពក្នុងការពង្រីកទីផ្សារបុគ្គលអ្នកផលិតដៃគូខ្សែសង្វាក់ផលិតកម្មរាប់បញ្ចូលទាំងអ្នកលក់ដុំនិងអ្នកទិញវិស័យឯកជនយ៉ាងហោចណាស់ចំនួន 2,300 នាក់និងសមាជិកគ្រួសារផលិតចំនួន 9,200 នាក់ជាអ្នកទទួលផលដោយប្រយោលចំពោះផលិតកម្មចម្រុះនិងសុខភាពចំណីអាហារគោលដៅនិងសកម្មភាពសំខាន់ៗរបស់គម្រោងគឺបង្កើនប្រាក់ចំណូលសេដ្ឋកិច្ចក្នុងសហគមន៍ឲ្យបានប្រសើរឡើងប្រកបដោយនិរន្តរភាពក្នុងខេត្តពោធិ៍សាត់លោកឡាយវិសិដ្ឋប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់បានថ្លែងពេលបើកសិក្ខាសាលានោះថាគម្រោងលើកកម្ពស់ផលិតផលកសិកម្មដែលហៅកាត់ថា Promarket ដែលអង្គការអត្រាកម្ពុជាបានជ្រើសរើសខេត្តពោធិ៍សាត់ជាខេត្តគោលដៅពិតជាមានសារៈសំខាន់ណាស់ក្នុងការបង្កើននៅមុខរបរនិងប្រាក់ចំណូលក្នុងគ្រួសាររបស់ប្រជាពលរដ្ឋក្នុងតំបន់គោលដៅដូចជាស្រុកក្រកោកណ្ដៀងបាកានក្រវ៉ាញ់និងស្រុកវាវែងដើម្បីឲ្យគម្រោងមួយនេះដំណើរការទៅមានភាពរលូននិងដំណាក់ភាពនោះសូមឲ្យមន្ទីរអង្គភាពអាជ្ញាធរមូលដ្ឋានជាពិសេសគឺមន្ត្រីមន្ទីរកសិកម្មខេត្តមន្ទីរពាណិជ្ជកម្មខេត្តពង្រឹងអភិវឌ្ឍនិងបណ្ដុំបណ្ដាលដល់ក្រុមផលិតក្នុងតំបន់គោដៅដើម្បីឲ្យពួកគេមានជំនាញដាំបន្លែនិងផ្លែឈើអាចបំពេញទីផ្សារនិងបង្កើតប្រាក់ចំណូលលោកប្រធានមន្ទីររំពឹងទុកថាថ្នាក់ដឹកនាំសមាជិកក្រុមផលិតនិងភាគីពាក់ព័ន្ធក្នុងខ្សែសង្វាក់ផលិតកម្មនឹងទទួលផលពីការចូលរួមជាមួយនឹងសកម្មភាពទាំងនេះជាក់ជាមិនខានឡើយជាមួយគ្នានោះលោកបានរំលឹកថាកន្លងមកនេះមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបានអនុវត្តរួចមកហើយចំពោះភូមិកោដៅក្នុងការដាំបន្លែសវត្ថភាពនៅឃុំត្រពាំងចងស្រុកបាកាននិងឃុំស្វាយលួងស្រុកកណ្ដៀងតែងតែបែងចែកក្នុងការដាំដុះស្របទៅតាមរដូវកាលនាំយកផលិតផលរបស់ខ្លួនដាក់លក់នៅលើទីផ្សារហើយត្រូវបានថ្នាក់ដឹកនាំក្រសួងនិងរដ្ឋបាលខេត្តពោធិ៍សាត់ពិសេសបងប្អូនប្រជាពលរដ្ឋសាទរចំពោះផលិតផលដំណាំសវត្ថភាពហើយសង្ឃឹមថានៅថ្ងៃខាងមុខទីផ្សារសវត្ថភាពនេះកាន់តែរីកសាយភាយកាន់តែទូលំទូលាយដោយសារខេត្តពោធិ៍សាត់បង្កើតឲ្យមានផ្សារណាត់ដែលមានទីតាំងក្នុងបរិវេណភូពុយនោះតែម្ដង។